ុទ្ធបុត្ររបស់ពួកបណ្ឌិតខាងវិន័យនិងពួកខាងគណៈផារីស៊ីកាលព្រះយេស៊ូវកំពុងតែមានព្រះបន្ទូលមានបុរសម្នាក់ខាងគណៈផារីស៊ីបានសូមយាងព្រះអង្គទៅសោយព្រះស្ងោយនៅផ្ទះគាត់ព្រះអង្គក៏យាងចូលទៅរួមតុជាមួយគាត់អ្នកខាងគណៈផារីស៊ីនោះងឿងឆ្ងល់ក្រៃលែងព្រោះឃើញព្រះយេស៊ូវមិនលៀងព្រះហស្តមុនពេលសោយព្រះអម្ចាស់ក៏មានព្រះបន្ទូលទៅគាត់ថាពួកអ្នកខាងគណៈផារីស៊ីអើយអ្នករាល់គ្នាសម្អាតពែងនិងចានតែផ្នែកខាងក្រៅប៉ុណ្ណោះប៉ុន្តែផ្នែកខាងក្នុងរបស់អ្នករាល់គ្នាពោពេញទៅដោយចិត្តកេងប្រវ័ញ្ចនិងគំនិតអាក្រក់មនុស្សឆោតល្ងង់អើយព្រះជាម្ចាស់បានបង្កើតខាងក្រៅតើព្រះអង្គមិនបានបង្កើតខាងក្នុងដែរទេឬចូលយកអ្វីៗនៅក្នុងចានធ្វើទៀនដល់ជនក្រីក្រទៅនោះប្រដាប់ប្រដាទាំងអស់នឹងបានស្អាតបរិសុទ្ធសម្រាប់ឲ្យអ្នករាល់គ្នាប្រើប្រាស់ថ្ងៃនេះព្រះយេស៊ូវបានដាក់ទឿនពួកខាងគណៈផារីស៊ីពួកខាងគណៈផារីស៊ីធម្មតាក៏ជាមនុស្សដែលកាន់ធម៌យ៉ាងតឹងរឹងក៏ប៉ុន្តែការកាន់ធម៌ឬការធ្វើដូចជាមនុស្សល្អនៅខាងក្រៅនោះនាំឲ្យព្រះយេស៊ូវដាក់ទឿនពួកគេដោយសារទោះបីនៅខាងក្រៅគាត់ល្អប៉ុន្តែក្នុងចិត្តឬគំនិតនៅខាងក្នុងរបស់គាត់នឹងជាគំនិតអាក្រក់ជាកំណត់ដែលគៀងប្រវ័នយកកំរៃពីការគោរពរបស់បងប្អូនរបស់បងប្អូនយូជនជាតិយូដាដូច្នេះព្រះយេស៊ូវប្រៀបពុកផារីស៊ីដូចជាចានដែលស្អាតតែខាងក្រៅប៉ុន្តែខាងក្នុងអត់ស្អាតទេជួនកាលយើងទាំងអស់គ្នាក៏មានកំណត់ដូចផារីស៊ីដែរមានន័យថាជួនកាលយើងតម្រូវតម្រង់ដំណើរជីវិតរបស់យើងល្អនៅខាងក្រៅប៉ុន្តែតាមពិតនៅខាងចិត្តរបស់យើងមិនស្របអ្វីដែលយើងធ្វើទេធ្វើដោយមិនពេញចិត្តដូចជាយើងជួយអ្នកដទៃណាតែយើងចង់ឲ្យគេមើលយើងសរសើរយើងប៉ុន្តែនៅក្នុងចិត្តរបស់យើងសោកស្ដាយណាអ្វីដែលយើងធ្វើឬជាងការយើងគេសុំឲ្យយើងជួយតែយើងជួយដោយមិនពេញចិត្តបាទនេះគឺរបៀបមួយដែលព្រះយេស៊ូវចង់ដាក់ទានយើងដែរធម្មតាយើងគ្រីស្ទបរិស័ទយើងបានទឹកអស់គ្នាគេមានអកេសញ្ញាជ្រុំមកទឹកពេលយើងធ្វើបុណ្យសពណាយើងឃើញគេយកកណាត់សមកគ្រប់ទៅលើក្តារមកជួញគឺការបញ្ជាក់ជីវិតថ្មីដែលយើងបានទទួលមកពីព្រះជាម្ចាស់ជីវិតថ្មីដែលយើងបានចាប់ពីយើងបានទទួលអកេសញ្ញាជ្រុំទឹកប៉ុន្តែគួរសោកស្ដាយដែរដោយសារភាពទុនខ្សោយរបស់មនុស្សយើងទោះបីជាគិតបរិស័ទហើយក៏នៅតែមានអំពើបាបហើយជួនកាលយើងក៏ធ្វើអាក្រក់ដែរយើងធ្វើឲ្យប៉ាម៉ាក់ពិបាកចិត្តយើងធ្វើឲ្យអ្នកជិតខាងពិបាកចិត្តបាទទាំងអស់នេះជាឱកាសមួយដើម្បីឲ្យយើងត្រឡប់មករកព្រះជាម្ចាស់ដោយគេសញ្ញាលើកលែងទោសជាងគ្រឹះបរិស័ទយើងសំណាងទោះបីយើងលុបលាងបាបទាំងអស់ហើយប៉ុន្តែនៅពេលយើងធ្វើអ្វី
មិនត្រឹមត្រូវទៀតធ្វើអំពើបាបទៀតយើងមានឱកាសដើម្បីកែប្រែចិត្តគំនិតដោយទទួលនូវកិច្ចសន្យាលើកលែងទោសទៀតហើយព្រះអង្គបន្តកម្លាំងឲ្យយើងដោយអកិសញ្ញាផ្សេងផ្សេងណាក៏ដូចជាអកិសញ្ញាលៀបថ្ងាស់អកិសញ្ញាទទួលប្រកាយសំបីតែចិត្តស្លាប់យើងក៏មានអកិសញ្ញាលៀបប្រេងនេះជំងឺដែរបន្តកម្លាំងឲ្យយើងយើងឃើញកាលណាយើងជាគ្រឹះបរិស័ទវាជាម្ចាស់ចង់ជួយយើងមែនតើតែប្រសិនបើគ្រឹះបរិស័ទដែលខ្លួនជាគ្រឹះបរិស័ទហើយប៉ុន្តែអត់ចង់ធ្វើតាមផ្លូវនេះវិជ្ជាពេជ្ជាម្ចាស់ក៏ជួយមិនបានដែរដោយសារអីមិនមែនដោយសារព្រះអង្គអត់មានអំណាចប៉ុន្តែយើងបតិសេធព្រះអង្គបាទដូច្នេះនៅពេលយើងមកជួបជុំគ្នាមកអធិដ្ឋានជាពេលវេលាមួយដើម្បីឲ្យយើងតម្រូវចិត្តរបស់យើងទៅជួបពេជ្ជាម្ចាស់ហើយយើងក៏អធិដ្ឋានសម្រាប់បងប្អូនដែលចាត់ការទៅហើយដែរទោះបីគាត់មានកំហុសអ្វីក៏ដោយអានិជានេះជាពេលវេលាដែលយើងអាចអង្វរពេជ្ជាម្ចាស់សម្រាប់គាត់នៅថ្ងៃបុណ្យនេះសូមពេជ្ជាម្ចាស់ប្រទានពរឲ្យអស់បងប្អូនដែលកំពុងមានជីវិតរស់រស់នៅឲ្យត្រឹមត្រូវទាំងខាងក្នុងទាំងខាងក្រៅនិងឲ្យអធិការសម្រាប់វិញ្ញាណក្ខន្ធរបស់បងប្អូននៅទីនេះដែរអាមែន